វិទ្យាស្ថានស្រាវជ្រាវអភិវឌ្ឍកសិកម្មកម្ពុជាហៅកាត់ថាកាឌីរៀបចំទិវាចំការបង្ហាញពូជប៉េងប៉ោះផ្លែតូច CT 25នៅខេត្តកំពង់ចាមវិទ្យាស្ថានស្រាវជ្រាវនិងអភិវឌ្ឍកសិកម្មកម្ពុជាហៅកាត់ថាកាឌីនៅក្នុងក្របខ័ណ្ឌគម្រោងប្រកួតប្រជែងខ្សែសង្វាក់តម្លៃនិងការលើកកម្ពស់សុវត្ថិភាពកសិកម្មថ្មីៗនេះបានរៀបចំទិវាចំការបង្ហាញពូជប៉េងប៉ោះផ្លែតូច CT 25នៅភូមិដំណាក់ល្អិតបាទឃុំរកាកយបាទស្រុកកងមាសខេត្តកំពង់ចាមដើម្បីផ្សព្វផ្សាយនិងជំរុញឲ្យកសិករប្រើប្រាស់ពូជនេះសម្រាប់ការផលិតនៅតាមមូលដ្ឋានឲ្យកាន់តែទូលំទូលាយកម្មវិធីនេះមានការចូលរួមពីលោកស្រីសាខនសុផានីនាយិការងវិទ្យាស្ថាននិងជាប្រធានទីភ្នាក់ងារអនុវត្តគម្រោងព្រមទាំងមន្ត្រីអនុវត្តគម្រោងនៃការិយាល័យរុក្ខជំរើសវិទ្យាអាជ្ញាធរដែនដី និងប្រជាកសិករនៅមូលដ្ឋានដែលមានអ្នកចូលរួមសរុបប្រមាណជា30នាក់កម្មវិធីនេះគឺផ្ដល់ឱកាសឲ្យកសិករបានចូលរួមគេហៅថាទស្សនាការដាំដុះជាក់ស្ដែងសិក្សាពីបច្ចេកទេសគ្រប់គ្រងដំណាំនិងពិភាក្សាអំពីការផ្លាស់ប្ដូរបទពិសោធន៍ជាមួយគ្នាជាមួយនឹងអ្នកជំនាញផងដែរនៅក្នុងឱកាសនោះមន្ត្រីជំនាញបានបង្ហាញពីលក្ខណៈពិសេសសំខាន់សំខាន់ដូចជាបច្ចេកទេសការដាំដុះពូជ CT 25ដោយបញ្ជាក់ថាពូជនេះត្រូវបានបញ្ចេញដោយឲ្យប្រើប្រាស់បាទជាផ្លូវការនៅឆ្នាំ2025 CT 25ជាពូជមិនប្រកាន់រដូវអាចប្រមូលផល បានក្នុងរយៈពេលពី85ទៅ120ថ្ងៃក្រោយសាបកូននិងមានភាពធន់ទៅនឹងជំងឺលឿងស្លឹកទិន្នផលជាមធ្យមគឺពី15ទៅ20តោនក្នុង1ហិកតាផ្លែប៉េងប៉ោះមានសម្បកក្រាស់រសជាតិឆ្ងាញ់និងមានកម្រិតជាតិស្ករប្រមាណជា8%ដែលសមស្របសម្រាប់តម្រូវការទីផ្សារជាពិសេសពូជ CT 25គឺជាពូជបើកចំហដែលកសិករអាចរក្សាទុកគ្រាប់ពូជសម្រាប់ដាំដុះបន្តនៅក្នុងរដូវកាលបន្តបន្ទាប់បានដោយជួយកាត់បន្ថយចំណាយនិងបង្កើនប្រាក់ចំណូលដល់គ្រួសារអាជ្ញាធរមូលដ្ឋានបានសម្ដែងនៅការសាទរផងដែរចំពោះការរៀបចំព្រឹត្តិការណ៍នេះហើយបានចាត់ទុកថាជាឱកាសសំខាន់បាទសម្រាប់កសិករនៅតំបន់ក្នុងការទទួលបាននូវចំណេះដឹងថ្មីៗនិងពូជដំណាំដែលមានសក្តានុពលខ្ពស់លើពីនេះកសិករបានចូលរួមគឺបានបង្ហាញនៅការចាប់អារម្មណ៍ក្នុងការពង្រីកការដាំដុះពូជ CT 25នៅលើផ្ទៃដីរបស់ខ្លួនប្រសិនបើទទួលបានការគ្រប់គ្រងផ្នែកបច្ចេកទេសបន្ថែមទៀតនោះតាមរយៈទិវាចំការនេះបង្ហាញថាកាឌីមានការរំពឹងទុកថានឹងចូលរួមចំណែកក្នុងការលើកកម្ពស់ការផលិតបន្លែមានគុណភាពនិងសុវត្ថិភាពនិងមានស្ថិរភាពទាំងបរិមាណនិងគុណភាពសម្រាប់គ្រប់គ្រងនៅក្នុងទីផ្សារក្នុងស្រុកជាមួយគ្នានោះដែរគឺជាការចូលរួមចំណែកក្នុងការកែលម្អជីវភាពរស់នៅរបស់ប្រជាកសិករបង្កើនប្រាក់ចំណូលគ្រួសារនិងរួមចំណែកក្នុងការអភិវឌ្ឍវិស័យកសិកម្មនៅខាងខេត្តកំពង់ចាមដូចជាតំបន់ជិតខាងឲ្យកាន់តែរីកចម្រើនបន្ថែមទៀតផងដែរ។